កម្មវិធីអប់រំ6កម្រិតរបស់ផ្លាតុងបងប្អូនអ្នកសិក្សាភាគច្រើនបានស្គាល់ច្បាស់ហើយលោកផ្លាតុងដែលភាសាអង់គ្លេសអានថា Plato លោកផ្លាតុងជាជនជាតិក្រិចរស់នៅក្នុងរដ្ឋអាតែនហើយលោកជាសិស្សរបស់ទស្សនវិទូដ៏ល្បីល្បាញមួយរូបគឺលោកសូក្រាតនិងជាគ្រូរបស់លោកអារីស្ទូតលោកផ្លាតុងជាទស្សនវិទូមួយរូបក្នុងចំណោមទស្សនវិទូជាច្រើននៅក្នុងប្រទេសក្រិចសម័យបុរាណលោកផ្លាតុងមិនត្រឹមតែជាទស្សនវិទូដែលមានទ្រឹស្ដីល្បីល្បាញខាងផ្នែកនយោបាយការគ្រប់គ្រងរដ្ឋទ្រឹស្ដីវិចារណញ្ញាណនិយមគុណធម៌ប៉ុណ្ណោះទេប៉ុន្តែលោកក៏ជាទស្សនៈក៏មានទស្សនវិជ្ជាខ្លះៗទៅលើវិស័យកសាងធនធានមនុស្សផងដែរលោកផ្លាតុងក៏ជាគ្រូវិទូមួយរូបដែលបានបែងចែកកម្មវិធីសិក្សាជា6ដំណាក់កាលនៅក្នុងទ្រឹស្ដីប្រព័ន្ធអប់រំរបស់លោកការធ្វើដូច្នេះដើម្បីឲ្យកម្មវិធីសិក្សាអប់រំឲ្យត្រូវតាមអាយុរបស់មនុស្សហើយអាចក្រេបជញ្ជក់យកចំណេះដឹងនោះបានតើកម្មវិធីអប់រំទាំងនោះមានអ្វីខ្លះដើម្បីកុំឲ្យខាតពេលយូរសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាទី1កម្រិតអាយុចាប់ពី0ឆ្នាំទៅ7ឆ្នាំមនុស្សមានអាយុចាប់ពី0ឆ្នាំទៅ7ឆ្នាំត្រូវសិក្សាទាក់ទងនឹងកាយសិក្សាសិលធម៌និងសាសនាកម្រិតសិក្សានេះគឺស្ថិតនៅក្នុងកម្រិតចំណេះដឹងមួយដែលមានលក្ខណៈត្រឹមវណ្ណៈសិប្បករនៅឡើយទី2កម្រិតអាយុចាប់ពី7ឆ្នាំទៅ16ឆ្នាំមនុស្សមានអាយុចាប់ពី7ឆ្នាំទៅ16ឆ្នាំនេះត្រូវរៀបចំកម្មវិធីអប់រំផ្នែកអក្សរសាស្ត្រតន្ត្រីនិងអត្តពលកម្មសម្រាប់អ្នកសិក្សាកម្រិតកម្មវិធីអប់រំនេះបានត្រឹមតែវណ្ណៈសិប្បករតែប៉ុណ្ណោះពីព្រោះជាអ្នកដែលបញ្ចប់ការអប់រំកម្រិតនេះគឺសមត្ថភាពនៅមានកម្រិតនៅឡើយទី3កម្រិតអាយុចាប់ពី16ឆ្នាំទៅ20ឆ្នាំមនុស្សមានអាយុចាប់ពី16ឆ្នាំទៅ20ឆ្នាំត្រូវរៀបចំកម្មវិធីអប់រំផ្នែកការវឹកហាត់វិជ្ជាចម្បាំងតែអ្នកដែលបានបញ្ចប់កម្មវិធីអប់រំនេះអាចឡើងដល់វណ្ណៈចម្បាំងទី4មនុស្សមានអាយុចាប់ពី20ឆ្នាំទៅ30ឆ្នាំត្រូវរៀបចំកម្មវិធីអប់រំផ្នែកវិជ្ជាសាស្ត្រអ្នកដែលបានបញ្ចប់កម្រិតសិក្សាកម្មវិធីអប់រំនេះអាចឈានដល់វណ្ណៈវិជ្ជាសាស្ត្រទី5កម្រិតអាយុចាប់ពី30ឆ្នាំទៅ35ឆ្នាំមនុស្សដែលមានអាយុចាប់ពី30ឆ្នាំទៅ35ឆ្នាំត្រូវរៀបចំកម្មវិធីសិក្សាផ្នែកទស្សនវិជ្ជាអ្នកដែលបានបញ្ចប់កម្រិតកម្មវិធីអប់រំនេះនឹងក្លាយជាវណ្ណៈទស្សនវិជ្ជាទី6កម្រិតអាយុចាប់ពី35ឆ្នាំទៅ50ឆ្នាំមនុស្សដែលមានអាយុចាប់ពី35ឆ្នាំទៅ50ឆ្នាំត្រូវរៀបចំកម្មវិធីអប់រំផ្នែកទស្សនវិជ្ជានិងសេវាសាធារណៈកម្រិតអប់រំនេះគឺជាកម្រិតអប់រំចុងក្រោយបំផុតរបស់ផ្លាតុងយ៉ាងណាមិញអ្នកដែលអាចបានសិក្សារហូតដល់កម្រិតនេះផ្លាតុងចាត់ទុកថាជាកម្រិតវណ្ណៈអ្នកដឹកនាំដើម្បីទទួលបាននៅចំណេះដឹងផ្សេងៗទៀតសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងចុច Like បាទសូមអរគុណ